តាមមានមែនទីបំផាត់ស្វមីសុនីតាចេញមុខទំលាយរឿងបាត់នេះក្រោយប្រពន្ធប្រកាសលែងលះក្តាញ់ក្តែងកាលពីថ្ងៃទី29ខែមីនាឆ្នាំ2022កន្លងតើតារាសម្ដែងសូដានីតាប្រកាសនៅលើកណ្ដានី Facebook លែងលះស្វមីធ្វើឲ្យមាត់ភ័ក្រក្នុងចង្វោមសិល្បៈក៏ដូចជាមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះថាកន្លងមកប្តីប្រពន្ធអ្នកទាំងពីរស្រឡាញ់យកចិត្តគ្នាណាស់ តែនៅសុកសុកវាយផ្ទុះរឿងរ៉ាវរកម្មរកកបែបនេះទៅវិញស្រាប់តែយុបនៅថ្ងៃទី30ខែមីនាឆ្នាំ2022ពលគឺរំលងកាយមួយថ្ងៃក្រោយផ្ទុះរឿងប្រពន្ធប្រកាសលែងលះប្តីតារាសម្ដែងសូរានីតាបានចេញមុខបង្ហោះសារនៅលើកាណី Facebook ព្រមទទួលស្គាល់ការហោះគ្រប់យ៉ាងហើយរឿងធ្លាក់ដល់ដំណាក់កាលនេះក៏ព្រោះតែលោកជាប្តីមិនល្អទៅធ្វើឲ្យជាសូរានីតាទ្រាំលែងបានរហូតសម្រាប់ចិត្ត ចែកផ្លូវគ្នាលែងបន្តនីស័យជាប្តីប្រពន្ធតទៅទៀតយ៉ាងណាមិញនេះបយើងទៅតាមកណនីរបស់ខាងប្តីបានលើកឡើងដូចនេះថាឲ្យគាត់ឲ្យគាត់បានសម្រាប់ចាប់ត្រូវហើយព្រោះខ្ញុំមិនមែនជាប្តីឡ ò បងដេកកត់ពីយប់ឥឡូវបងយល់ហើយថាបងត្រូវធ្វើបែបណាបងព្រមទទួលទាំងធ្វើនិងកំហុសគ្រប់យ៉ាងទាំងអស់គ្រប់យ៉ាងគឺបងជាអ្នកខុស ហើយខ្ញុំមិនទទួលត្រស្សັບនិងមិនតបឆាតបងប្អូនណាទាំងអស់អញ្ចឹងសូមបងប្អូនកំឆាតមកសួរខ្ញុំទៀតខ្ញុំមិនចង់ឆ្លើយអ្វីទាំងអស់ចា៎នេះជាការបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ពីចា៎កណ្ដាលនេះ Facebook បងដែរដែរត្រូវជាស្វាមីរបស់ចា៎អ្នកនាងសរនីតាដែលគាត់បាននិយាយថាចា៎គឺគាត់បានគਿੰង គាត់នឹងពៀបទៅជាហើយចាហើយគាត់ក៏បានព្រមតទួលនៅទង្វើនៅកំហុសគ្រប់យ៉ាងរបស់គាត់ទាំងអស់ហើយគាត់ក៏សូមអត់លឹករោសាបក៏ដូចជាតបឆាតបងប្អូនណាទាំងអស់ហើយចាគាត់សូមគាត់សូមបងប្អូនកុំឆាតអកសួរគាត់ចាគឺគាត់អត់ចង់ឆ្លើយនៅរឿងរាវអ្វីទាំងអស់ចាចាជាពອດតបព័ត៌មាននេះដែរខ្ញុំសូមបញ្ចប់តែត្រឹមនឹងសូមអរគុណនិងសូមគោរពលា